អនុញ្ញាតគោរពជំរាបសួរប្រិយមិត្តទស្សនិកជនជាទីមេត្រីបងប្អូនបាទយប់នេះការប្រកួត English Premier League មានចំនួនមួយគូ Manchester United ត្រូវប៉ះគ្នាជាមួយនឹង Aston Villa បងប្អូនដឹងថា Man U មួយរយៈនេះឡើងជើងខ្លាំងតែម្ដងបងប្អូនបាទហើយក៏ឈរនៅលេខរៀងទី3ក្នុងតារាង English Premier League ផងដែរបងប្អូនបាទពាក្យនឹង Mikel Man City លេខ2 Arsenal លេខ1បាទហើយយប់មិញ Arsenal បានយកឈ្នះទៅលើ Everton បានត្រឹមតែ2-0 ទេនៅរក្សាជើងនឹងតែម្ដងបងប្អូនបាទហើយក៏លេចមកមើលការប្រកួតនៃសប្តាហ៍ទី30នៃក្របខ័ណ្ឌអង់គ្លេសនៅយប់នេះបាទ Man U មានទៅដល់51ពិន្ទុបាទហើយឈរនៅលេខរៀងទី3ទៀតបងប្អូនបាទអូភាគរយការដឹកនាំរបស់លោកគ្រូ Michael Carrick បងប្អូនបាទនិយាយចង់ផ្លេចគ្រូវឹកច្រឡំទៅគ្រូវឹកចាស់បាទហើយយប់នេះមួយគូទៀតដូចជា Barcelona ត្រូវប៉ះគ្នាជាមួយនឹង Sevilla បាទក្នុងការប្រកួតលីកអេស្ប៉ាញក្នុងការប្រកួតនៅរាត្រីនេះចាំមើលតើ FC Barcelona ឬក៏ Sevilla ឈ្នះក្នុងការប្រកួតនៅយប់នេះបងប្អូនបាទបើនិយាយពីការប្រកួតរបស់Barcelona បាទមួយរយៈនេះក៏ល្អមួយយ៉ាងដែរបងប្អូនបាទហើយបន្ទុករៀងខ្ពស់ដែរបងប្អូនបាទបន្ទុករៀងខ្ពស់ហើយបើឈរនៅកំពូលតារាងបាទអេស្ប៉ាញផងដែរយប់នេះអេដមីនសុំឲ្យបងប្អូនលេងទៅខាងម្ចាស់ផ្ទះបាទគូទី1ឲ្យលេងទៅខាងមិនបិសាចក្រហម Manchester United គូទី2ឲ្យលេងទៅខាង FC Barcelona ហើយបងប្អូនបាទក្លឹបអ្នកមានប៉ុនបាទ Barcelona ហើយកុំភ្លេចតាមដានជាមួយនឹង Admin សវណ្ណផងដែរក្នុងការប្រកួតនៅរាត្រីនេះបងប្អូនចង់បានគោរពបងបាល់ថ្មីកុំភ្លេចចុចទៅ bio TikTok របស់ Admin ឬក៏ description នៅលើ Facebook page អរគុណច្រើនជួបគ្នានៅវីដេអូក្រោយផងដែរបងប្អូនបាទមានព័ត៌មានថ្មី Admin អាប់ដេតជូនបងប្អូនតែម្ដងអរគុណ